នៅថ្ងៃទី1ខែមិនិនាឆ្នាំ2021នេះដោយមានការយកចិត្តទុកដាក់ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងសម្ដេចបណ្ឌិតនីហ៊ុនសែនបានជួលបច្ច័យបុណ្យសពលោកអៀងជែនឡាចំនួន5000ដុល្លារនៅថ្ងៃទី1ខែមិនិនាឆ្នាំ2021នេះដោយមានការយកចិត្តទុកដាក់ពីសម្ដេចតេជោហ៊ុនសែនសម្ដេចក៏បានចាត់ចែងឲ្យអាយ៉ដំកតិបណ្ឌិតហ៊ីងប៊ុនហៀងឲ្យក្រុមការងារដែលតំណាងដោយអាយ៉ដំសេងឌីលីនសមាជ
ដែលធ្វើពិធីបុណ្យនៅគេហដ្ឋានភូមិប្រៃព្រិញខាងជើងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យ ដែលទៅគ្មានថ្ងៃវល់វិញជារៀងរហូតនឹងជាការបាត់បង់សិល្បករមួយរូបដ៏ឆ្នើមផងដែរអំណោយដែលសម្ដេចប្រគល់ជូនតាមរយៈអាយដំសេងឌីលីនរូមែនថាវិការ5000ដុល្លារអង្គ២០គីឡូក្រាមប៊ីចេង5គីឡូទឹកត្រី២យួរទឹកស៊ីអ៊ីវ២យួរត្រីខ១កេះទឹកក្រូច១០កេះមី១០កេះទឹកសុទ្ធ១០កេះ អត្តបទនេះជូនដំណឹងដោយលោកអឹមជីវ៉ាចាសម្តេចតេជោហ៊ុនសែនយុវរដ្ឋមន្ត្រីនិងសម្តេចកតិបណ្ឌិតបុរនីហ៊ុនសែនបានចូលរួមរំលែកទុកនៅពិធីបុណ្យសពរបស់តារាកំប្លែងលោកអៀងជេនឡាចំនួន5000ដុល្លាររួមជាមួយនឹងគ្រឿងឧបភោគមួយចំនួនផងទៀតដែរលោកអៀងជេនឡាបានបាត់បង់ជីវិតពិតជានៅក្មេងមែនទែនអនាគតខ្លាំងណាស់ជំងឺដល់ការសាហាវបានឆក់យកជីវិតលោក យ៉ាងលឿនជាទីបំផុតសឹងតែមិនគួរឲ្យជឿដោយលោកមានជំងឺរលាកស្រោមខួរធ្វើឲ្យលោកបាត់បង់ជីវិតទាំងវ័យក្មេងចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា